អ្វីដែលផ្លែគឺពីមុនគឺអត់សូវមានសម្បូរអភិភពទេសម្បីតែនៅខាងនេះក៏ដែរនេះបងប្អូនអាគីនេះទើបតែសាងសង់ជន់ហើយនេះកំពុងតែសាងសង់ហើយអាគីនេះក៏ដូចគ្នាទៅបានខាងក្រោមតែអាគី GIA ធំនៅមកបាត់នេះអត់ទាន់សាងសង់ទេសួស្តីបងប្អូនថ្ងៃនេះខ្ញុំទៅមើលទិដ្ឋភាពពីអតីតកាលនៅកោះពេជ្រអញ្ចឹងបងប្អូនអាចតាមដានជាមួយខ្ញុំថារូបភាពពីមុនទៅនឹងបច្ចុប្បន្ននេះខុសគ្នាបែបណាសម្រាប់រូបនេះគឺថតនៅក្នុងឆ្នាំ2082បងប្អូនបានឃើញហ្នឹងគឺមានស្ពាននេះដែលជាផ្លូវចូលពីធម្មតាយើងចូលទៅកោះពេជ្រគឺចូលស្ពានខាងស្ដាំបើយើងចូលទៅយើងគិតថានៅខាងស្ដាំដែរយើងអញ្ចឹងយើងចូលទៅតាមស្ពានហ្នឹងខ្ញុំសូមបន្តដំណើរទៀតនេះបងប្អូនខ្ញុំឡើងមកដល់មុខស្ពានតែរូបភាពនេះគឺនៅក្នុងឆ្នាំ2022ហើយខ្ញុំនឹងទៅមើលទឹកពេលនៅក្នុងឆ្នាំ2023ដោយដែលបងប្អូនបានឃើញគឺយើងមានស្ពានលាតទៅដល់ទេអញ្ចឹងពីមុនដូចជាមិនមានអគីអីពុកពុកទេបងប្អូនគឺសារៈដល់បងនៅកពេញហ្នឹងទៅតែតាមតង់ដំបូងតែស្ពាននេះមានយូរហើយតាំងពី2013នេះគឺយើងឃើញមានហើយបាទបងប្អូននេះគឺជាទិដ្ឋភាពឆ្នាំ2022ដែលយើងឃើញមានអាគីពួកពួកអាគីនេះដូចជាវា GIA ឬក៏ Moga នៅម្ដងហ្នឹងឯងខ្ញុំយើងនឹងទៅមើលដល់អរគីអ្វីដែលផ្លែគឺពីមុនគឺអត់សូវមានសម្បូរអភិភពពុះទេសម្បីតែនៅខាងនេះក៏ដែរនេះបងប្អូនអាគីនេះទើបតែសាងសង់ជន់ហើយនេះកំពុងតែសាងសង់ហើយអាគីនេះក៏ដូចគ្នាទៅបានខាងក្រោមតែអាគី GIA ធំនៅមកបាត់នេះអត់ទាន់សាងសង់ទេយើងបន្តទៅមុខទៀតខ្ញុំនឹងទៅរមើលអាគីនឹងទាំងអស់ទៅដល់មុខអាគីទាំងអស់ថាតាមម្ដងហ្នឹងមានអីខុសប្លែកពីអតីតកាលនិងបច្ចុប្បន្នខ្ញុំមកយើងមើលត្រឡប់ទៅស្ពាននេះរបស់យើងវិញអាគីនេះក៏អត់មានដែរពីមុននេះមកឆ្នាំ2013អត់មានអាគីហ្នឹងទេតែប្រហែលមានការតឡើងបកគោម៉ាណូអីពីបកគោពី3បកគោយ៉ាងដែរតែនៅក្នុងឆ្នាំ2022បកគោប៉ាណូហ្នឹងគឺដកមកផ្នែកវិញដូចទីតាំងបាត់ដូចទីតាំងថ្មីខ្ញុំនឹងធ្វើដំណើរទៅកាន់ Morgan Tower ហើយនឹង GIA Tower នៅជិតគ្នាហ្នឹងនេះបងប្អូនអាគីនេះគួរហើយកាលនេះមានសារពីពូចឹងសារនោះដូចជាមានតាំងពីយូរហើយនេះបងប្អូនតាំងពីឆ្នាំ2013ឃើញមានហើយដូចជាកម្មវិធីអភិវឌ្ឍន៍ហើយនេះគឺជាទីតាំងអាគីមកហ្នឹងប៉ុន្តែឃើញមានទេនៅក្នុងឆ្នាំ2013អាគីនេះអត់ទាន់សាងសង់ទេកន្លែងនេះគឺជាចំណតយានជំនិះ
ហើយរូបភាពនេះនៅក្នុងឆ្នាំ2022មកការធោះហើយនឹង GIA នៅជាប់គ្នាតាមនោះมันจะจบให้ก็ดาลอยจิตគ្នាបងប្អូនអាពីផ្សេងគ្នាក៏ថាវានៅចិត្តគ្នានេះមកខាងស្ដាំនេះមកដល់ហៅហើយខាងឆ្វេងនេះ GIA អញ្ចឹងយើងនឹងមើលពីអតិតកាលតើនេះជាអីគេនេះទៅតាមចូលជុំគ្នាតែមកដល់2022គឺយើងមានអាពីភពខ្ញុំស្គាល់ហើយកាន់នេះនៅដដែលទេបងប្អូនមានសារមានអេតនាក៏មិនដឹងអញ្ចឹងខ្ញុំសូមទំមុខតិចទៀតថាតើមានអីផ្សេងអានេះក៏ពីពួកដែរនេះបងប្អូនអាគីនេះក៏ពួកក្រំដែរអញ្ចឹងខ្ញុំនឹងមើលឆ្នាំ2013អីគេ2013ឃើញហើយប្រកោសេវាបងប្អូនហើយសេវាទូរស័ព្ទនេះតែបដូរចេញពីប្រកោសេវាយើងមកជាពីគូវិញអញ្ចឹងកាលនេះគឺស្ពានហងគឺស្ពានហងមកបងយើងចេញទៅវិញមកអញ្ចឹងខ្ញុំសូមចេញទៅវិញតាមស្ពានហងម្ដងយើងចូលមកតាមស្ពាននេះហើយចេញវិញទៅតាមស្ពានហងនេះក៏មានពីគូដែរមកបងនៅខាងណោះវិញនៅខាងនំពេញវិញតែខាងនេះគឺនៅកោះពេជ្រចឹងខ្ញុំនឹងជិះថតស្ពីនផងតើតាមមានអីផ្សាយទៀតទេបងប្អូននេះទូកពីក្នុងឆ្នាំ2022ហើយរូបនេះក្នុងឆ្នាំ2013អាទីនេះក៏ទន់មានដែរបងប្អូនពីហងនេះគឺមានហើយតាំងពី2013មកហើយកន្លែងនេះគឺជាសាលាយើងមើលត្រឡប់ទៅវិញអាទីមកដែរនោះក៏ទន់មានដែរអញ្ចឹងវីដេអូខាងនេះដូចខ្ញុំមានតែប៉ុណ្្នឹងដែរបងប្អូនគឺបានបង្ហាញហើយគឺនៅកោះពេជ្រមានទស្សនវិជ្ជានៅក្នុងឆ្នាំ2022ហើយនិង2013ព្រោះតែយើងធៀបរូបភាពនៅក្នុងឆ្នាំ2022រហូតដល់ឥឡូវនេះគឺมันខុសគ្នាច្រើនទេបងប្អូនបើសិនជាយើងធៀបរូបភាពនៅក្នុងឆ្នាំ2022ហើយនិង2024នេះខ្ញុំគិតថាមិនខុសគ្នាច្រើនទេបងប្អូនចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងហើយបងអរគុណច្រើនចំពោះការតាមដានចំពោះសុខភាពល្អជួយទេគ្រប់កិច្ចការ